សួស្តីបាទមិត្តភក្តិទាំងអស់គ្នាបាទឥឡូវមកដល់ចំណុចនេះបាទឃើញរូបអីទេបាទឃើញកម្មចដាដោយកម្មចដាអញ្ចឹងប៉ុន្តែបុរសម្នាក់នឹងដូចជាមិនមែនជាអ្នកឡើងកម្មចដាទេមិនដូចនឹងកម្មចដាពិតប្រាកដទេខាងក្រោយខ្នងគាត់គឺរូបអាគារបាទខាងក្រោយខ្នងកម្មចដាគាត់គឺក្នុងទឹករហូតដល់លើបាទមកកម្មមកចាហានគឺរំលង2កម្មបាទអញ្ចឹងគឺ4កម្មអញ្ចឹង4កម្មបាទអញ្ចឹងដល់តែ3ចាហានគឺដល់បាទអញ្ចឹងយើងស្វែងយល់ទាំងអស់គ្នាថារូបនោះមានន័យថាម៉េចបាទឃើញរូបនេះទេគឺហែកត្រង់មកគឺសត្វតមាសបងបាទបាទចង់បានន័យថាម៉េចហ្នឹងចាំស្ដាប់ទាំងអស់គ្នាឃើញនេះទេបាទគាត់ដាំផ្កាបាទគាត់មានផើងមានដីមានជាអីចឹងទៅហើយគាត់ស្រោចទឹកវាហើយគាត់ចេញបាទប៉ុន្តែផើងហ្នឹងចេញជាសញ្ញាដុល្លារទៅវិញបាទផ្កាហ្នឹងណាបាទបាទឃើញនេះទេដាំឈើម្ដងណាចុះដុះចេញពីមាសមកបាទគឺដូចដើមមាសចឹងណាបាទចង់និយាយចឹងណាឃើញទេបាទ how much investment should I ask for បងបងតបីកាក់អីឃើញទេដើមឈើតូចមួយបងនឹងរយៈពេលណាមួយដើមឈើនឹងបង្កើតកូនបាន2ទៀតហើយខ្លួនវាកាន់តែធំហើយមានកាក់កាន់តែច្រើនឆ្លងកាត់រយៈពេលណាមួយទៀតវាដុះកាន់តែធំហើយក៏មានកូនទូចទូច2ថានទៀតអញ្ចឹងកូនវា4ហើយលុយកាក់នឹងកាន់តែច្រើនដល់ពេលនេះកាក់ឡើងពេញបាកែវហើយដើមឈើនឹងដុះធំអញ្ចឹងណាបាទបាទឥឡូវខ្ញុំមកនិយាយពីចំណុចបាទ6យ៉ាងដែលលោកអ្នកត្រូវធ្វើឲ្យអាជីវកម្មរបស់លោកអ្នកនឹងទទួលបានជោគជ័យបាទនៅឆ្នាំ2018នេះបាទអញ្ចឹងវាតកតងអីទៅនឹង investment invest បាទពាក្យថា invest ហ្នឹងគឺដាក់តិចបានមកវិញច្រើនអញ្ចឹងណាបាទនិយាយឲ្យសាមញ្ញបាទនៅលើគេហទំព័រមួយក៏បានចុះផ្សាយថាបាទការធ្វើអាជីវកម្មបាទគឺត្រូវការយុទ្ធសាស្ត្របាទត្រឹមត្រូវបាទស្របទៅតាមបាទបរិបត្តិទីផ្សារបាទនឹងតម្រូវការរបស់អតិថិជនទោះជាយ៉ាងណាយុទ្ធសាស្ត្រគួរតែត្រូវគួរតែមានភាពបត់បែនដើម្បីយកឈ្នះគូប្រជែងខាងក្រោមនេះបាទគឺជា6ចំណុចដែលលោកអ្នកត្រូវតែធ្វើណាបាទតើចំណុចអីខ្លះទៅដែលយើងជាអ្នកអាជីវកម្មគួរតែធ្វើអាចំណុចអស់ហ្នឹងបាទទី1បាទគាត់ថាពិនិត្យមើលយុទ្ធសាស្ត្របាទគ្រប់គ្រងបណ្ដាញសង្គមរបស់អ្នកឡើងវិញបាទភាពជោគជ័យរបស់ក្រុមហ៊ុននាពេលបច្ចុប្បន្នក៏បានរួមចំណែកបាទពីបណ្ដាញសង្គមផងដែរដូច្នេះហើយបាទអ្នកជាអ្នកជំនាញបាទលើកឡើងថាមានក្រុមហ៊ុនតិចតួចណាស់ដែលបាទទទួលបានជោគជ័យដោយមិនប្រើបាទបណ្ដាញសង្គមបើសំណួរបាទដែលលោកអ្នកគួរសួរខ្លួនឯងនោះគឺថាមួយបាទបណ្ដាញសង្គមមួយណាដែលអន្តរជនរបស់នេះបានមាននានាការប្រើប្រាស់វាបាទទី2ហ្នឹងគឺ
បណ្ដាញសង្គមបាទមួយណាដែលបាទស័ក្តិសមបំផុតសម្រាប់អាជីវកម្មរបស់លោកអ្នកបាទបាទចំណុច3ហ្នឹងគឺតើបាទអ្នកគួរតែប្រើប្រាស់បណ្ដាញសង្គមតាមវិធីណាដើម្បីឲ្យវាមានចំណែកបាទសម្រាប់បាទគោលដៅឲ្យកាន់តែធំបាទអញ្ចឹងគឺចំណុច1គាត់បាននិយាយថាត្រូវត្រួតពិនិត្យមើលបណ្ដាញសង្គមឡើងវិញបាទអាចជា Facebook ជា Twitter ជា Pinterest ជាLinkedIn ចឹងជា YouTube អីចឹងណាបាទនេះគេហៅបណ្ដាញសង្គមហ្នឹងទាំងអស់ហ្នឹងណាបាទបាទចំណុចទី2ធំបាទមានផែនការរៀបចំបាទមាតិកា content ច្បាស់លាស់បាទមិនមែនចេះតែនឹកឃើញធ្វើនឹកឃើញធ្វើទេបាទនឹកឃើញប៉ុស្តិ៍នឹកឃើញប៉ុស្តិ៍ទេបាទវាត្រូវតែរៀបចំផែនការរបស់អ្នកជាពិសេសបាទគួរឲ្យតាក់ទាញដល់បាទការចាប់អារម្មណ៍អតិថិជនបាទអ្នកគឺអ្នកត្រូវបាទប្រើប្រាស់បណ្ដាញសង្គមដើម្បីប្រែក្លាយបាទពួកគេឲ្យទៅជាអតិថិជនពិតប្រាកដរបស់អ្នកបាទអញ្ចឹងនៅក្នុងបណ្ដាញសង្គមអតិថិជនអត់ទាន់ពិតទេធ្វើម៉េច convert អាបុគ្គលទាំងអស់ហ្នឹងក្លាយជាអតិថិជនយើងពិតប្រាកដណាបាទបាទចំណុចទី3បាទសាកល្បងបាទវីដេអូខ្លះខ្លះបាទអញ្ចឹងគាត់ឲ្យសាកល្បងប្រើវីដេអូណាបាទសាកល្បងបាទវីដេអូល្អល្អបាទបាទមួយចំនួនបាទគួរឲ្យចាប់អារម្មណ៍ពីផលិតផលឬក៏សេវាកម្មរបស់អ្នកបាទនេះជាបាទផែនការមួយដែលធ្វើឲ្យអតិថិជនបាទគិតថាវាប្លែកបាទអញ្ចឹងក៏មើលរំលងបាទចំណុចនេះគឺសំខាន់បាទបាទទីចំណុច4គឺបង្កើត app បាទសម្រាប់ក្រុមហ៊ុននេះបាទសម្រាប់ក្រុមហ៊ុនបាទអញ្ចឹងគឺ app នេះមកពាក្យថា application ណាបាទ application បាទកម្មវិធីនេះបាទសម្រាប់កុំព្យូទ័រឬក៏ទូរស័ព្ទដៃឬក៏អីចឹងបាទបាទមិនមែនត្រូវចាំបាច់តែក្រុមហ៊ុនដែលជាផ្នែកបណ្ដាញផ្សព្វផ្សាយនោះទេបាទលោកនេះបាទតែមានបាទផ្ដល់សេវាកម្មនិងលក់ផលិតផលក៏អាចបង្កើត app សម្រាប់ទូរស័ព្ទដៃផងដែរព្រោះថានេះប្រើប្រាស់ទូរស័ព្ទបាទមានកាន់តែច្រើនឡើងច្រើនឡើងបាទនេះមាននេះគោមានបាទគេហៅទំព័របាទដែលអាចរចនាដល់តេទៀងមួយហើយអ្នកក៏ត្រូវតែធ្វើបច្ចុប្បន្នភាពគឺអាប់ដេតបាទជារៀងរាល់ថ្ងៃនោះបាទអ្នកបាទទោះបីបាទអ្នកមានបាទ app មិនកាន់តែប្រសើរហើយទេបាទអញ្ចឹងបើសិនជាមាន app មួយមាន website មួយទៀតវារឹតតែល្អណាធ្វើឲ្យអតិជននេះមានឱកាសនៃការស្វែងយល់ពីផលិតផលរបស់យើងនឹងគឺបានកាន់តែទូលំទូលាយបាទបាទចំណុចទី5បាទគឺពិនិត្យមើលបាទបញ្ជីធនធានមនុស្សបាទអ្នករបស់អ្នកនឹងឡើងវិញបាទធនធានមនុស្សគឺពិតជាសំខាន់បាទគឺជាទ្រព្យសម្បត្តិសកម្មដែលមានតម្លៃថ្លៃបំផុតបាទសម្រាប់អាជីវកម្មរបស់អ្នកបាទអ្នកត្រូវទូលពិនិត្យមើលថាតើមានបុគ្គលិកណាខ្លះដែលត្រូវបាទដំឡើងប្រាក់ខែដំឡើងតួនាទីនាឆ្នាំថ្មីនេះហើយមានផ្នែកណាខ្លះបាទត្រូវតែពន្លឿនពង្រឹងបាទជ្រើសរើសបុគ្គលិកថ្មីឬក៏បណ្ដុះបណ្ដាលបន្ថែមណាបាទបាទចំណុចទី6គឺអភិវឌ្ឍបាទបច្ចេកវិទ្យាបាទដើម្បីកែប្រែប្រព័ន្ធគ្រប់គ្រងឲ្យកាន់តែមានប្រសិទ្ធភាពការគ្រប់គ្រងបាទសន្តិបាទបាទការគ្រប់គ្រងរញ្ញវិធបាទនឹងប្រព័ន្ធគ្រប់គ្រងអាជីវកម្មត្រូវតែបាទគួរតែពិនិត្យមើលថាតើអាចបាទប្រើប្រព័ន្ធបច្ចេកវិទ្យាធ្វើឲ្យការគ្រប់គ្រងកាន់តែមានប្រសិទ្ធភាពជាងមុនបានដែរឬទេបច្ចេកវិទ្យាកាន់តែទំនើប
លោកនេះគូតែសិក្សាហើយមានហើយបើមានលទ្ធផលបើគូតែសាកល្បងបាទសាកល្បងដើម្បីឲ្យវាមានភាពប្រសើរឡើងវិញបាទអញ្ចឹងគឺចំណុចទាំង6នេះគឺតកតនឹងបច្ចេកវិទ្យាទាំងអស់បាទអាជីវកម្មទាំងអស់គូតែរៀបចំទៅតាមអវ័យដែលអត្តបទនេះគាត់បានបញ្ចូលបាទហើយបើសិនជាអស់លោកអ្នកមិនទាន់យល់ចំណុចណាមួយមើលវាឡើងវិញណាមកស្ដាប់ខ្ញុំអានចុះអានឡើងទៅនឹងយល់ហើយយើងនឹងអាជីវកម្មយើងកាន់តែលឿនព្រោះសម័យឥឡូវគឺជាសម័យបច្ចេកវិទ្យាអញ្ចឹងព័ត៌មានមួយចំនួនគេប៉ុស្តិ៍នៅលើ website ប៉ុស្តិ៍នៅលើ social ហ្នឹងក៏គេអាចរកទៅអតិថិជនបានដែរគឺដាក់លេខទូរស័ព្ទមួយទៅមកគ្រឿងទៅបាទបន្ទាប់ពីអតិថិជនឃើញវីដេអូយើងឃើញអីយើងគេនឹង call មកយើងបាទឬក៏មកជឿនឹងសេវាកម្មរបស់យើងអញ្ចឹងទៅបើបាទអញ្ចឹងគឺសំខាន់ដែរបាទសម្រាប់អាជីវកម្មយើងត្រូវតែដឹងអូខេអរគុណច្រើនសម្រាប់ការទស្សនាបាទកុំភ្លេចចុច subscribe ម្នាក់មួយផងបាទដើម្បីទទួលបានអ្វីដែលថ្មីថ្មីនៅពេលខាងមុខវាអាចជាមិនថ្មីទេប៉ុន្តែវាយើងអត់ដែរសាកល្បងឬក៏យើងធ្វើពង្រើចំពោះវាណាបាទយើងអនុវត្តទៅវាល្អដែរបាទអូខេអរគុណបាទជម្រាបលាបាយបាយ